ยิ่งใหญ่อ๋อเป็นชนมาคือโกนจงมาสับไซรอมาได้จงคือเหืองราวนี่คือคลายเหมือนกันโดยซาแต่โอนใสร้อนแต่เชียโกนจงตีได้กวาดมีนจัดอันนั้นสลังแต่กันได้จงบอกว่าเนี่ยได้มาร่วมรู้จมวยนึงพวกกวาดให้กับมีนโกนขอยปีเนี่ยกันเนี่ยเป็นชนคือเหืองราวนี่คลายเป็นเจ้าป้าพวกอายุมันเหรอก ดทรายโจทรายบ่ง สายเชียงนั่นเอง ใช่ แต่ก็ป้าปนขอยนั่นคืออายุมาเพย์เชียง ใช่ จังบ้านในท่าบองพอคือบ้านเลยอยากจมวยนึงปนมุนกวาดนั้นได้สลายเอาให้ป้าก็มีช่วยได้ก่อน คอนนาวี พอนนาวีอายุมันอ่อน อายุกดมาไพ่เชียง มาเพย์เชียงชนะ ใช่ อ๋อจังก็นั่นคือไม่ได้ดิ ใช่ ตะบงก็ตือพักมวยแค่พอๆบองเราไปให้ก็พักดัดยุบตื้ออมก็จับลูกแค่สั้นบ้านหนึ่งได้ก็ถอหึงช่วยเนี่ยเราไปให้ก็สนุกนี่ให้ดังไอตีดำบุญนั้นอมพอฮะลายมาเตี้ยมาให้ก็สนุกเนี่ยได้ก่อนใหญ่เถอะเนี่ยเถอะเลยให้ก็อมพอบังเลยก็ชีลานลายตัวสอบอย่างได้ไปให้บังเลยมั้งก็ดังก็ตนาบัตรเรา บัตรเชิงเตะตัวโชว์ดิ บ่ บัตรประมาณใครบ่น รับไงบงตั้งปีไงดำบุญรองไงนึง คือกดมาพักหรือพักกดเธอกาของจะจังกดเจงเธอกากดแต่เราแจ้งหัวเจงหัวใจให้กดกดเจงเตยน้ำสู้กดได้แต่กดตนาก็ถ้ากดเตยตามแบบแพร่เตะต่อมาต่อมาบุญที่พลื้มันกดโจเตียวิ่ง โอ้มามุนติพลึกโจเตียงวิ่ง ใช่ ไอ้ต่อมาก็มีปัญหาการล่างก่อนดิ อ่อนปายังขอนเตมาปีศพเบียร์พันใหญ่เตยขึ้นชลุไอติดตุยเตย อ๋อ ต่อมาไงตีดำบุญนั่นก็กดสำรวจขึ้นไอเตยขึ้นวิ่งห้อยปายังพยาลอยกดสรกนั่ง จังไปท่าปลาบอกโอนคืออันนั้นติดลงปิงตีจังโอนคือนั่งจมูกนั่งบันไดตีปีกับโอนก็เดินมันไปออกมันปิงต่อมาก็กดจำลองจำรักจมูกขึ้นนี่ได้ซาแต่บันไดตีปีนั่นกดได้ไอ้พักซีได้ยกยังตื่นต่อมาก็กดสอสูงนี่วิ่งก็บังเลยไอ้บันไดตีปีโอนนั่นคือไอ้จะซกแต่ไรปลาโอนนั่งไอ้ต่อมาก็บัดก็ช่างมองต่างให้ดำบุญนั่ง ใช่ โอ้จะมีอะไรดังไฮแต่บันไดตีปีก็โลก็เคยในกราบทรายมึงดิ ยังจังอากอดมาเตะวิ่งมาเมื่อกนในตุยนั่งอากอดมาวิ่งอากอดมาจุบจงขู่ซาวิ่งยมมาจังไอ้เคยปอนถึงปีกับเปรี้ยมาโดยยม อ๋อយើងជាបងមុនហ្នឹងយើងថាបានថាយើងជាបងតែយើងផ្ទៃខាងមុនណាហើយក៏យើងអត់ចង់ឲ្យប្អូនផ្ទៃខាងក្រោយនេះកំព្រាដូចយើងទេឲ្យគាត់ជួបជុំគ្រួសារយើងទៅចាំបងប្អូនពីរនាក់ក៏ប្អូនហ្នឹងគឺមានអាយុប៉ុន្មាន នៅទុយទេបង ទូចនេះប្រហែលជាអាយុប៉ុន្មានដែរ ប្រហែលជា4-5ឆ្នាំហ្នឹង 4-5ឆ្នាំទេឥឡូវបាត់ម្ដាយបាត់ហើយ ចា ចុះម្ដាយទី2ប្អូនក៏ដូចជាឪពុកប្អូនមករួមរស់ជាមួយនឹងគ្នាបានរយៈពេលប្រហែលខែប្រហែលឆ្នាំហើយ ដឹងតាមយូរឆ្នាំហើយបង យូរឆ្នាំហើយណា ចា គាត់មានកូនមានអីអត់ មាន គាត់មានកូនប៉ុន្មាននាក់ 2នាក់ កូន2នាក់ទៅហើយជាមួយនឹងឪពុកប្អូនណា ចា ហើយចុះម្ដាយប្អូនទី1ហ្នឹងគឺធ្វើការលេងលះជាមួយឪពុកប្អូនបាត់ហើយ ចា អូ19មកដល់ថ្ងៃទី29គឺ10ថ្ងៃទៅហើយចុះមិនធ្វើការដាក់ពីបណ្ដឹងទៅ នៅ នៅណាអញ្ចឹងទៅវិញផ្សាយចប់ទៅដាក់ពីបណ្ដឹងដើម្បីស្វែងរកគាត់ណាបន្ថែមទៀតហ្នឹងណាហើយក៏មានប្រពន្ធមកទី2គឺត្រូវជាម្ដាយចុងបងប្អូនស្រីនេះឥឡូវនេះគឺមានទំនាស់តិចតួចហ្នឹងក៏ម្ដាយចុងរបស់ប្អូនស្រីនេះគឺបានរត់ចោលបាទទាំងប្អូនស្រីរត់ចោលទាំងប្តីរត់ចោលទាំងកូនក្រោយហ្នឹងចំនួន2នាក់បន្ថែមទៀតដោយជនគឺទៅបាត់អាស្រមោលឆឹងតែម្ដងយើងដឹងថាគាត់ទៅណាទេ ទឹកពីសាហាយថៃដើម្បីសុខភាពលោកអ្នក បងប្អូនប្រិមិត្តឥឡូវនេះគឺមានប្អូនប្រុសប្អូនស្រីបាទចំនួន2នាក់គឺបានបាត់នៅម្ដាយទី2បាទគឺបាត់ចេញពីផ្ទះគឺរយៈពេល10ថ្ងៃទៅហើយអត់ទាន់ឃើញត្រឡប់មកផ្ទះហើយក៏បាត់ដំណឹងសូនឆឹងតាក់តងអត់ចូលទេឥឡូវយើងចង់ដឹងដំណើរដើមតងនៃការបាត់ម្ដាយទី2របស់គាត់យើងធ្វើការបាសាកសួរទៅកាន់ពួកបងប្អូនទាំងអស់គ្នាបាទជំរាបសួរបងប្អូនបាទមានឈ្មោះដែរអូន ឡាយវិរៈយុទ្ធ ឡាយវិរៈយុទ្ធឆ្នាំនេះយូរប៉ុន្មាន 6 5 10 17ឆ្នាំបាទរបងទាំងយប់រលឹមស្រីស្រីនេះមានបញ្ហាវិបត្តិអ្វីដែរបង ផ្សាយរមីង ផ្សាយរមីងមីងហ្នឹងត្រូវជាអ្វីនឹងបងប្អូន របៀបនៅចិត្តគាត់ចឹងនៅស្និទ្ធមួយគាត់ដែរហើយអ៊ំប្រុសត្រូវជាប្តីគាត់ហ្នឹងគាត់ពឹងឲ្យខ្ញុំមកជួយផ្សព្វផ្សាយចឹងដែរ អូអញ្ចឹងបាត់មីងដែលត្រូវជាម្ដាយទី2ណា បាទ អញ្ចឹងគាត់ចេញទៅណាមកណាដែលបាត់ដំណឹង ដំបូងគាត់ទៅផឹកមួយគេផុសៗបងដល់ពេលឲ្យគាត់ផឹកដាច់យប់ទៅអ៊ំគាត់ចាប់ location បានហ្នឹងទៅគាត់ខហរឿងឆ្លោះគ្នាដល់ពេលឲ្យគាត់សម្រួលគ្នាហើយម្ដងថ្ងៃទី19ហ្នឹងអ៊ំប្រុសថាឡើងមកផ្ទះមកឲ្យគាត់សម្រួលគ្នាទៅគាត់និយាយត្រូវគ្នាត្រូវអីអស់ហើយក៏អ៊ំប្រុសបាញ់លុយគាត់ជីឡានឡើងទៅស្រុកចឹងទៅដល់ពេលឲ្យបាញ់លុយឲ្យមកអត់ដឹងគាត់ទៅណាបាត់ប្រោយ បាត់ឆឹងតាក់តងអត់ចូលទេ បាទ បាត់ប្រហែលថ្ងៃបង 10ថ្ងៃបងតាំងពីថ្ងៃ19ម្ដងថ្ងៃហ្នឹង 19មកដល់ថ្ងៃទី29គឺ10ថ្ងៃទៅហើយចុះមិនធ្វើការដាក់ពីបណ្ដឹងទៅ នៅបង នៅណា បាទ អញ្ចឹងទៅវិញផ្សាយចប់ទៅដាក់ពីបណ្ដឹងដើម្បីស្វែងរកគាត់ណាបន្ថែមទៀតហ្នឹងណាបាទគាត់មានឈ្មោះដែរកូន ខនណាវី ឈ្មោះគាត់មានឈ្មោះដែរ ខនណាវី ផនណាវីអាយុប៉ុន្មានអូន អាយុគាត់20ជាង 20ជាងឆ្នាំ ចា អូអញ្ចឹងគាត់នៅក្មេងទេ ចា អញ្ចឹងគាត់ត្រូវនឹងមិនបងប្អូនដែរ គាត់ត្រូវជាម្ដាយចុងរបស់ខ្ញុំ អញ្ចឹងត្រូវជាម្ដាយទី2បងប្អូនណា ចា ចេញទៅគាត់មានឆ្លោះទាស់ទេអីជាមួយអ្នកទៀតអត់ទេ អត់ផងពីដំបូងគឺគាត់ដើរផឹកហើយបន្ទាប់ពីគាត់សម្រួលនេះឲ្យប៉ាខ្ញុំផ្ញើលុយគាត់ឡើងទៅស្រុកហើយគាត់ក៏បាត់ខ្លួនហ្មង អញ្ចឹងគាត់ទៅដើរផឹកមួយណាគេដែរអ្នកស្គាល់គ្នាឬក៏មិត្តភក្តិឬមួយក៏មិនដែរ ខ្ញុំអត់ដឹងដែរហ្នឹង អញ្ចឹង ពេលហ្នឹងគឺគាត់មកផឹកវាថាគាត់ធ្វើការរោងចក្រអញ្ចឹងគាត់ចេញពីធ្វើការគាត់ទៅដល់ផ្ទះងុយទឹកងុយអីហើយគាត់ក៏ចេញទៅខ្ញុំសួរគាត់ដែរថាគាត់ទៅណាគាត់ថាគាត់ទៅតាមផ្លែតទេ បាទ តមកតម៉ោង4ទីភ្លឺបានគាត់ចូលផ្ទះវិញ អូមកមុនទីភ្លឺចូលផ្ទះវិញ ចា ហើយបន្ទាប់មកក៏មានបញ្ហាកើតឡើងអត់ទេ អត់ប៉ាខ្ញុំគ្រាន់តែមកពីស្រុកវាថានិយាយអត់ត្រូវគ្នាឆ្លោះអីតិចតួចទៅ អូ បន្ទាប់មកថ្ងៃទី19ហ្នឹងក៏គាត់សម្រួលគ្នាអីត្រូវគ្នាវិញហើយប៉ាខ្ញុំផ្ញើលុយគាត់ទៅស្រុកហ្នឹង អញ្ចឹងបែរថាប៉ាបងប្អូនគឺអត់នៅទីក្រុងភ្នំពេញទេអញ្ចឹងបងប្អូនគឺនៅជាមួយនឹងម្ដាយទី2បងប្អូនគឺនៅភ្នំពេញ ចា បាទហើយបន្ទាប់មកក៏គាត់ចម្រុងចម្រាស់ជាមួយគ្នាដោយសារតែម្ដាយទី2ហ្នឹងគាត់ដើរអីផឹកស៊ីដាច់យប់អញ្ចឹងទៅបន្ទាប់មកក៏គាត់សសួរគ្នាវិញក៏បាញ់លុយឲ្យម្ដាយទី2បងប្អូនហ្នឹងគឺឲ្យទៅស្រុកទៅឡៃប៉ាបងប្អូនហ្នឹង ចា ហើយបន្ទាប់មកក៏បាត់គាត់ឆឹងហ្មងតាំងថ្ងៃ19ហ្នឹង ចា អូឥឡូវតាក់ទងគាត់ចូលហើយណា ចា
cô quạt đô từng lê từng Facebook hay việc hai ai cloud để pa nhưng đã nó cô quạt đặt từng cho mà đai thì pi phone cái đôi chia pop phone mà rùm rùm chỉ môi nâng khné mà dạp về bằng màn khai bằng màn năm rồi đông tam du năm mấy bổng du năm ấy này cha có miên côn miên ấy rồi miền có miên côn mà nè pi nè côn pi nè là hai chỉ môi nâng pop phone đấy cha hay cho mà đai phone thì môi nó cứ tôi ca lên lẹt với pop phone mà thôi cha ở cho pe đai phone rùm rùm nơi chỉ môi nâng mà đai thì pi nâng ta tại cái qua cái đôi chia ca nghi bỏ quát quát phơi đâu có thưa cao hồng cha phơi cao không cha cha cho tại cái bỏ quát chỉ môi phone rùm rùm chỉ môi cái này sọc quạt ở đây bổng quạt việc hai quạt ở cha ở đây chê ở đây vay ở đây đây ao bà vậy tới cô quạt lọ quát lỗ cha bà ta đang lực nó còn miên bánh hai chứ tới bắt đầu cha cho miên là vay đằng hai tầm đai thì pi cái lô quát khơi là cam sai mình đi nhưng trong ở quạt mà te vinh mà mơ con là tôi nè ở quạt mà vinh ở quạt mà chụp trong khổ xa vinh nhưng mà trong ấy khơi on nhưng từng pi của priam mạng được nhung dương chị bong ở môn nó người ta ban đây hai dương chị bong tay dương tây hàng môn đấy hay còn dương ở trong iPhone ở tây hàng khối này còn pria đôi dương tê ở quát chụp trong khổ xa dương tư chắc iPhone pin có iPhone nó cứ miêu dụ màn này nơi tôi chứ bông tôi chứ này hai giờ dụ màn đấy 2 triệu 4-5 năm đó 4-5 tê à lấy bắt ai bắt hơi cha trả lời rồi ngay mà dẹpไป10 ngày nó cứ phone này mới thay tê on tôi nhưng nơi một pa nhưng từng nó sốc rồi cha nó sốc iPhone play vàng bông nó khai play về cha cho pa phone dụ màn này quạt sai cho sai bông sai chiêng cái này chaแต่ก็มาปนข่อยนั่นคืออายุมาเพย์เชียง cha โอ้จังบ้านในท่าบองพอคือบ้านเลยอยากจะมวยนังปนมุนกวนนั้นคือได้แขกได้สลายเอาให้hay có miềnปนมาตีปีคือเธอจะจีบได้trongบอปอนใสเนี่ยไอ้เหล่านี้คือเมียนตำนอติตัวนั้นก็มาได้trongระบบอนใสนี่คือบ้านหดเจ้าบาดเตียงปอนใสหดเจ้าเตียงพัดได้รถเจ้าเตียงโกนกราวนี่จำนวนปีเนี่ยมันทำเจริญชนคือแต่บัตรอาสมาเชิงกันด้อยเยอะนันทากรตนาเต้อะไรนี่คือบัตรตำเนี่ยตำนองกันเชิงแต่ตวัดโจเต้บาดอยากเปเชียงดับไงให้ตามไงที่ดับปุ่นแล้วคนมาโตไปนี่คือไงที่หมับไฟปุ่นจังมาท่าดับไงกดอับตัวลำดอกไอ้เหล่านี้คือโกนยังใหญ่ท่ายังใหญ่อ๋อเป็นชนมาคือโกนจ้องมาซับไซรอมาได้จ้องเป็นชนคือเหืองราวนี่คือพลายคลางเหมือนกันโดยซาแต่ปอนใสกรอนแต่ชีโกนจงเต้แต่กวาดมีจัดอันนั้นสลังแต่กันได้จงบอกว่าเนี่ยได้มารวมรู้จมวยนึงพวกกวาดบ้านอยากไปเฉยๆชนะให้กับมีนโกนข่อยปีเนี่ยประมาณชนคือเหืองราวนี่พลายก็ประมาณโดยซาเลือกตีมวยให้เด็กชมไซบ่าโกนจงบ่าไซรอกมาได้จงบ่ามีนเรื่องไอ้ยืงไปเพียซาคนนี้มีนเรื่องไอ้ยืงดอกสไลคนนี้บ่ากลมตุกกลมตือรุ่ยขลุ่นแต่ขลุ่นไอ้มาตุกไอ้โกนในเวทีนี้เป็นดังบองกูแต่เกิดท่าเอาไว้กระดอยยังการจังมีการดอกเสียคนนี้บ่สนยังมีนกับพ่อที่ตัวปะปนเนี่ยยังชิลูจมวยขู่ซาจังยังไกลดำเรือลังเป็นท่ายังไกลทำไมบ่าดับใบโกนบ่าดับใบได้ยังไกลทั้งชกได้เล่นได้ยกพักซีแต่ปนนั้นยัง